់ថាព្រះអង្គអត់ចាត់ទុកជាអ្នកបម្រើទៀតទេខ្ញុំចាត់ទុកអ្នករាល់គ្នាជាមិត្តសម្លាញ់របស់ខ្ញុំវ៉ាវតម្លៃរបស់លោកអ្នកបងពិតជាមានតម្លៃអស្ចារ្យដែលព្រះនៃនគរឋានសួគ៌បានរាប់លោកអ្នកបងប្អូនអ្នកខ្ញុំថាជាមិត្តសម្លាញ់អូព្រះអង្គរាប់ទូបង្គំជាមិត្តសម្លាញ់ដែរទូបង្គំប្រព្រឹត្តអំពើបាបអូព្រះអង្គទូបង្គំធ្វើអញ្ចេះទូបង្គំមានប្រវត្តិចុះព្រះអង្គឲ្យទូបង្គំប្រវត្តិរបស់ទូបង្គំពិតជាមិនល្អកុំទទួលយកទូបង្គំអីប៉ុន្តែព្រះអង្គថាអត់ទេព្រះអង្គយកព្រះអង្គរាប់យកព្រះអង្គទទួលយកព្រះអង្គចូលមកហើយរាប់អស់លោកអ្នកបងប្អូនថៃនឹងខ្ញុំថាជាមិត្តសម្លាញ់របស់ព្រះអង្គ